សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាចុងសប្តាហ៍ទី4ខែមីនាឆ្នាំ2018នេះបានជ្រើសរើសយកសាលាបឋមសិក្សាចំនួន4កន្លែងធ្វើការផ្សព្វផ្សាយនិងឲ្យក្មួយៗសិស្សានុសិស្សប្រឡងគូគំនូរចម្រុះពាក់ព័ន្ធទៅនឹងសកម្មភាពវិស័យកាកបាទក្រហមកម្ពុជាដើម្បីអបអរសាទរខួបលើកទី155នៃទិវាពិភពលោកកាកបាទក្រហមនិងអត្តចារ្យក្រហម8ឧសភាក្រោមប្រធានបទកាកបាទក្រហមមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកអ្នកណាម្នាក់ឡើយលោកទេពរមនាយករងប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តបានដឹងថានៅចុងសប្តាហ៍ទី4ខែមីនានេះមន្ត្រីក្រមការងារសាខាបានសហការជាមួយនឹងលោកគ្រូអ្នកគ្រូធ្វើការផ្សព្វផ្សាយស្ដីពីការប្រឡងគូគំនូររបស់កុមារថ្នាក់ទី5និងថ្នាក់ទី6សាលាបឋមសិក្សាចំនួន5កន្លែងដែលមានសិស្សានុសិស្សចូលរួមប្រឡងគូគំនូរ217នាក់ក្នុងនោះកុមារី111នាក់រួមមានសាលាបឋមសិក្សាដងរុងស្ថិតនៅក្នុងភូមិដងរុងសាលាបឋមសិក្សាពោធិវង្សស្ថិតនៅក្នុងភូមិមលងហាបឃុំកាជុំស្រុកកណ្ដៀងសាលាបឋមសិក្សាធួនមូនីស្ថិតនៅក្នុងភូមិផ្សារលើសាលាបឋមសិក្សាវត្តលួងស្ថិតនៅក្នុងភូមិវត្តលួងសង្កាត់ដលោកសនិងសាលាបឋមសិក្សាពោស័តស្ថិតនៅក្នុងភូមិពីញៃ2សង្កាត់ផ្ទះប្រៃក្រុងពោស័តលោកស្រីកែធឿនហេរញ្ញគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានថ្លែងថាក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនជាប្រធានបានដាក់ចេញនៅគោលការណ៍ឲ្យថ្នាក់សាខាគ្រប់រាជធានីខេត្តជំរុញនិងចុះធ្វើការផ្សព្វផ្សាយទៅតាមសាលារៀនដើម្បីឲ្យក្មួយៗកុមារានិងកុមារីចូលរួមគូគំនូរក្នុងគោលបំណងទទួលបានការយល់ដឹងឲ្យកាន់តែទូលំទូលាយអំពីប្រវត្តិនិងសកម្មភាពកាកបាទក្រហមនិងអត្តចារ្យក្រហមសម្រាប់ឆ្នាំនេះក៏ដូចបណ្ដាឆ្នាំកន្លងមកដើម្បីចូលរួមអបអរសាទរ8ឧសភាខួបលើកទី155នៃទិវាពិភពលោកកាកបាទក្រហមអត្តចារ្យក្រហមក្រោមប្រធានបទកាកបាទក្រហមមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកអ្នកណាចោតនោះទេស្របតាមខ្លឹមសារពាក្យស្លោកដ៏មានអត្ថន័យនេះសាខាបានជ្រើសរើសយកសាលាបឋមសិក្សាទាំង5កន្លែងដើម្បីឲ្យក្មួយៗកុមារាកុមារីជាតំពាំងស្នងឫស្សីទាំងនោះបានចូលរួមប្រឡងគូគំនូរបណ្ដុះចិត្តគំនិតស្រឡាញ់ក្នុងការសិក្សារៀនសូត្រការងារមនុស្សធម៌និងចូលរួមក្នុងការងារសង្គមបានកាន់តែច្រើននាពេលនេះក៏ដូចទៅថ្ងៃអនាគតលោកស្រីសង្ឃឹមថាក្មួយៗកុមារាកុមារីទាំងអស់ពិតជាខិតខំប្រឹងប្រែងក្នុងការគូគំនូរទាំងនោះយកស្នាដៃប្រយោជន៍កិត្តិយសខ្លួនឯងសាលារៀននិងក្រុមគ្រួសារជាជាមិនខានឡើយឆ្លងតាមរយៈនៃការប្រឡងនិងក្រៅពីក្រុមការងារសម្រិតសម្រាំងរូបភាពចំនួន3សម្រាប់បញ្ជូនទៅចូលរួមប្រកួតប្រជែងថ្នាក់ជាតិទូទាំងប្រទេសនាពេលខាងមុខនេះគឺរូបភាពរបស់កុមារីឈ្មោះតាំងកិច្ចគីមកុមារាឈ្មោះឆៃសុធារៀនថ្នាក់ទី6សាលាបឋមសិក្សាពោធិ៍សាត់និងកុមារីឈ្មោះផាន់ចន្ទធីរៀនថ្នាក់ទី6សាលាបឋមសិក្សាវត្តលួង